គេមានថ្មីនៅគេរៀបការហើយនៅនៅអូគាត់នៅបាយគ្នាប៉ុន្តែគេក៏អត់ទាន់រៀបការក្មួយក៏អត់ទាន់រៀបការដែរបានលោកនិយាយរបបតបប្រើនេះមានអីទៅពិបាកច្រើនតែម្ចាស់ខ្លួនអូខេម៉ែអូខេអូខេទៀតណាខ្លាចតែមានម្ចាស់រៀងខ្លួនឬក៏មានម្ចាស់ម្ខាងតើវានៅទេដូចរៀងដឹងសូវយ៉ាប់ទេខ្មួយបានលោកសំខាន់ម៉ែអូខាងគាត់បងខ្ញុំមិនដឹងថាតើនិយាយយ៉ាងម៉េចជាមួយនឹងគាត់បើខាងប៉ុនខ្ញុំគាត់ថាគាត់ពីច្រើនផងតែទៅលើម៉ែអូកែសមាជិកទាំងប្រមាណមានអាយុក៏ប៉ុណ្ណឹងរៀបការជាមួយនឹងប្តីហើយហេតុអ្វីបានយកជីវិតរបស់ខ្លួនហ្នឹងតែឲ្យម៉ែឪចាត់ចែងទៀតមនុស្សអញ្ចឹងចាត់ទុកថាមនុស្សអត់ចំហរដែរណាក្មួយហាអត់ចំហរហ្នឹងរស់ស៊ីចូលប្រមាណទេណានិយាយគ្នាអញ្ចឹងចេះទៅទៅដល់ផ្ទះម៉ែឪថាចូលចោះតែបាត់ទៅហើយយកម៉ែឪនឹងមកដាក់ពីមុខបញ្ហាណាបញ្ហាគឺអ្នកនឹងផ្ទាល់បើសនាជាតាមសមត្ថកម្មរបស់ក្មួយឲ្យគឺថាអ្នកនឹងអត់អាចសម្រេចចិត្តបានទេគឺថាឲ្យម៉ែសម្រេចចិត្តតែរហូតបើពូវិញពូអត់ពីនយោបាយទុនជាមួយមនុស្សចឹងឯងក្មួយអត់ចំហត្រូវតែនិយាយគ្នាឲ្យច្បាស់ថាអូនអូនធំហើយអូនចាស់ហើយដូច្នេះអូនត្រូវមានចំហសម្រេចចិត្តឲ្យខ្លួនឯងផ្ទាល់បានបងអាចដាក់ទុនបេះដូងជាមួយអូនបាននិយាយគ្នារួចហើយស្អាប់ទៅដល់ផ្ទះម៉ែទៀតណាអូនឯងក្មួយឯងទៅរកស៊ីមិនមួយមនុស្សចឹងកើតនិយាយទាល់តែមនុស្សសម័យខ្លួននឹងយល់ណាយល់ថាអើអូខេមនុស្សយើងត្រូវតែមានចំហអញ្ចឹងមែនបើស្នាជាអត់ចំហតើមានមនុស្សណាទៅវិនិយោគទុនជាមួយនឹងបុគ្គលប្រភេទនឹងបានត្រូវឲ្យយល់ថាបើខ្លួនឯងគ្មានចំហយើងអាចទៅដាក់ទុនជាមួយមនុស្សចឹងបានទេពីព្រោះថាយើងនិយាយគ្នារួចហើយស្អាប់ទៅដល់ផ្ទះប្រែផ្សេងថាហើយលើកតែយកតែរឿងម៉ែឪនឹងមកនិយាយទៅមិនកើតក្មួយធ្លាប់និយាយរឿងនឹងទៅនាងអត់ធ្លាប់ប្រាប់ទៅធ្លាប់ប្រាប់គាត់ថាយើងខ្ញុំធំហើយចំណែកចិត្តខ្លួនឯងហើយនៅពុំម្ដាយនឹងពីណាក៏មិនចោលខ្ញុំមិនមែនថាយើងចិត្តអាក្រក់អីទេយើងតែអ្វីដែលកើតសម្រាប់ចិត្តខ្លួនឯងយើងមកជាប្តីប្រពន្ធហើយមានការនិយាយខ្លះមានខុសត្រូវអីគួរតែនិយាយគ្នាទៅមិនដល់រឿងដល់ម៉ែឪទៀតពីទូរស័ព្ទមកមកកេះនាងស្ដាប់ផងគេលោកបានជាមូលដ្ឋានខ្លះក្នុងការត្រិះរិះពិចារណាដើម្បីឲ្យមានការផ្លាស់ប្ដូរអតច្ចរិតឲ្យផ្លាស់ប្ដូរចិត្តឲ្យខ្លាំងពេលមួយទេចូលមកអេអត់ទេអារឿងស្ដាប់គូរឿងផ្សេងតែស្ដាប់រឿងហ្នឹងរឿងមួយហ្នឹងថ្ងៃហ្នឹងពេលមួយទេចូលមិនហៅនាងស្ដាប់ផងបាទអូខេលែងគ្នាយូរណាស់មួយនឹងបាយគ្នា2ឆ្នាំហើយការគ្នា2ឆ្នាំបាយគ្នាក៏2ឆ្នាំហើយមានកូនអត់អត់មានមក
ហើយក្មួយគិតអីមិនបានជានៅរហូតដល់សប្តាហ៍រងចាំនាងហើយនាងយល់ថាមិនបានជានៅរហូតដល់សប្តាហ៍រងចាំក្មួយតើអាការសម្រេចចិត្តបែបហ្នឹងមាននឹងបន្តទៅដល់ពេលណាទៀតសម្រាប់ជីវិតរបស់ក្មួយហើយនាងនេះខ្ញុំនឹងខ្លោកសួរខ្លួនឯងហើយក៏ខ្លោកសួរគាត់ដែរហើយអត់មានចម្លើយហើយខ្ញុំចេះតែចង់កាត់ចិត្តឲ្យគាត់ដែរពេលខ្លះទៅគាត់នៅតែទូរស័ព្ទមកបើសិនជាគាត់លែងទូរស័ព្ទមករហូតខ្ញុំគិតថាល្អក្មួយយកគ្រឿងខាងក្រៅមកធ្វើជាបញ្ហាសម្រាប់ឲ្យក្មួយធ្វើការសម្រេចចិត្តគេថាបើកុំតាគេជេរខ្ញុំអត់ខឹងទេអាគេជេរឬមកគេណាក្មួយអារឿងខឹងខឹងឬបើយើងមហាតមៈគន្ធីគាត់និយាយថាវាគ្មាននរណាអាចធ្វើឲ្យយើងឈឺចាប់ក្រៅអំពីខ្លួនយើងបើកឲ្យការឈឺចាប់នឹងចូលមកទេហើយចុះបើក្មួយនិយាយថាឲ្យតានាងទេមកខ្ញុំចិត្តអណ្ដាច់ទេអញ្ចឹងទៅសំងតាពូក៏ជួយមិនបានដែរជួយមិនបានបើមិនចាស់គេចាំមកបាទពូមួយតើនិយាយដាច់ហ្មងណាថាបើអូននៅតែរបៀបនឹងទៀតបងមានអារម្មណ៍ថាស្នេហារបស់បងវាដូចជាអត់មានតម្លៃសម្រាប់អូនណាវាអត់មានតម្លៃតែពេលអញ្ចឹងបងនឹងជារងចាំអូនយ៉ាងម៉េចបើអូនអត់ឲ្យតម្លៃទៅលើការរងចាំរបស់បងប៉ុណ្ណឹងអូននៅតែធាក់ថយធាក់ថយទៅរឿងម៉ែឪហ្នឹងម៉ែឪបើទោះបីជានាងសម្រាប់ចិត្តមកនៅជាមួយក្មួយរួចហើយម៉ែឪកាត់កាល់ចោលនោះគឺជារឿងរបស់ម៉ែឪប៉ុន្តែសម្រាប់នាងនៅតែទុកឪពុកម្ដាយនឹងជាឪពុកម្ដាយទៅដែរនេះគឺជាផ្លូវដែលនាងត្រូវសម្រេចចិត្តបើក្មួយនឹងគឺជាមនុស្សត្រឹមត្រូវមានហេតុមានផលសំរុំឲ្យនាងជ្រើសរើសក្មួយជាគូជីវិតហើយពូមិនដឹងថាតើក្មួយនឹងវាមានបញ្ហាអ្វីខ្លះដែលឪពុកម្ដាយនឹងគេមិនចង់ឲ្យកូនស្រីរបស់គេរៀបការជាមួយក្មួយប៉ុន្តែបើតាមសមត្ថកម្មរបស់ក្មួយដែលក្មួយឲ្យមកបើក្មួយជាមនុស្សល្អនាងមានហេតុផលសំរុំដើម្បីមកតាមក្មួយជាពិសេសគឺយើងធ្លាប់បានគិតថាជាមួយគ្នាទៅហើយវាមិនមែនជារឿងអីមួយដែលជាការសម្រេចចិត្តថ្មីណាវាជារឿងចាស់ហ្នឹងដូច្នេះបើសិនជាក្មួយជាមនុស្សដែលមានហេតុផលសំរុំឲ្យនាងសម្រេចចិត្តការជាមួយនាងគួរតែជ្រើសរើសផ្លូវហ្នឹងគឺនាងត្រូវតែដល់តម្លៃដល់ការលះបង់របស់ក្មួយនឹងការរងចាំរហូត12ឆ្នាំហើយបើសិនជាម្ដាយឪពុកខឹងរហូតដល់កាត់កាននោះគឺជារឿងរបស់ម្ដាយឪពុកតែនាងនៅតែទុកម្ដាយឪពុកជាម្ដាយឪពុកដដែលផ្លូវគឺត្រូវតែដើរផ្លូវហ្នឹងបើនាងមិនដើរផ្លូវហ្នឹងក្មួយរំចាំទៀតគូយល់ថាក្មួយនឹងក៏ជាមនុស្សយ៉ាប់ដែរណាក្មួយបាទពូតែពូខ្ញុំសូមនិយាយមកពីមកទៀតតាក់ទងទៅនឹងដំណោះស្រាយហ្នឹងខ្ញុំអត់ដែលឲ្យឪពុកម្ដាយខ្ញុំចូលទៅពាក់ព័ន្ធជាមួយនឹងហ្នឹងខ្ញុំគាត់ប្រាប់ថាខ្ញុំអត់ចង់បែកគ្នាទេប៉ុន្តែហ្នឹងបើសិនជាខ្ញុំឲ្យឪពុកម្ដាយខ្ញុំចូលពាក់ព័ន្ធឲ្យពីហោដូចជាយើងទៅផ្ទះខាងស្រីហើយយើងសូមទោសគាត់ផ្ទាល់មិនជឿណាសំទោសរឿងអីក្មួយធ្វើអីខុសសំទោសហ្នឹងបើកំហុសខ្ញុំនិយាយកុំដែរខ្ញុំសុំផ្លែទៅទី1ពេលដែលគាត់ឈឺហ្នឹងខ្ញុំអត់សូវនិយាយចិត្តទៅដាក់ទៀតឬគាត់អត់មានជួយស្ដែងជួយអីអញ្ចឹងតែរឿងកាក់តងបញ្ហាហ្នឹងឯងបើក្មួយយល់ថាវាគឺជាកំហុសក្មួយគួរតែកែដែរហើយបើក្មួយយល់ថាក្មួយបានធ្វើអញ្ចឹងហើយនឹងជាកំហុសដែលក្មួយយល់ថាវាជាកំហុសដែលក្មួយបានធ្វើកន្លងមកដូចមិនចាំបាច់ម៉ែអើឲ្យទៅនាំឲ្យគាត់ពិបាកដោយសារយើងប៉ុណ្ណឹងក្មួយអាចទៅនិយាយបានតែក្មួយទៅដោយខ្លួនឯងផ្ទាល់បើបានសន្និដ្ឋានជាក្មួយយល់ថាអ្វីដែលក្មួយបានធ្វើកន្លងមកជារឿងកំហុសហើយណា
បានបើថាក្មួយយល់ថាមិនមែនជារឿងកំហុសទេគាត់ប្រកាន់ជ្រុលថ្ងៃក្រោយគង់តែមានបញ្ហាទៀតទេក្មួយទៅសុំទោសដើម្បីឲ្យបានជួបគ្នាទាំងក្មួយមិនទាំងដឹងថាអ្វីដែលក្មួយបានធ្វើកន្លងមកជាកំហុសថ្ងៃក្រោយក្មួយអត់ពេញចិត្តធ្វើទៀតមានរឿងសារជាថ្មីទៀតបាទខ្ញុំអរគុណច្រើនលោកពូនឹងខ្ញុំយល់ថាអ្វីដែលខ្ញុំគួរសម្រេចចិត្តនឹងជ្រើសរើសផ្លូវដើរទៅមុខទៀតហ្នឹងអូខេក្មួយអរគុណមួយបាទអរគុណពូជំនួយនេះ